ការសម្របសម្រួលខ្លួនជាមួយភាពតានតឹងនិងភាពមានជំងឺអូនស្គាល់ភាពតានតឹងអត់យ៉ាងមិនខ្លះភាពតានតឹងតបប្រមល់ឃើញឆប់ថប់អារម្មណ៍អីទៀតមួម៉ៅអត់លុយចាយអត់លុយចាយក៏តានតឹងចិត្តដែរអញ្ចឹងហ៎ចាអូនណាអត់យល់ខ្លឹមសារនៃចំណងជើងលើកដៃអត់មានទេអញ្ចឹងអ្នកគ្រូបន្តទៀតនៅពេលដែលបងអូនរៀនមេរៀននេះចប់ជាមួយអ្នកគ្រូបងអូននឹងយល់ពីការសម្របសម្រួលខ្លួនជាមួយភាពតានតឹងមួយទៀតបងអូននឹងមានការសម្របសម្រួលខ្លួនជាមួយភាពមានជំងឺអញ្ចឹងមានភាពតានតឹងនិងភាពមានជំងឺទាំងពីរហ្នឹងគឺតានតឹងដូចគ្នាណាមែនទេធ្វើឲ្យបងអូនធុញថប់តបប្រមាលធ្វើឲ្យបងអូនមាន stress ដូចគ្នាមែនអត់មានអ្នកឈឺណាអត់ធុញថប់ទេចឹងហើយជំងឺផ្លូវកាយកាលណាកើតមានហើយតែងតែអូមទៅជាមួយនឹងបញ្ហាផ្លូវចិត្តពេលដែលបងអូនឈឺផ្លូវកាយអូនពិបាកចិត្តមែនទេចាតើជាជំងឺមែនទេជំងឺផ្លូវចិត្តមែនទេមែនបងអូនណាថាមែនលើកដៃតែម្នាក់ចាគឺជាប្រតិកម្មធម្មតាមិនមែនជាជំងឺផ្លូវចិត្តទេពេលដែលបងអូនមានបញ្ហាឈឺផ្លូវកាយអ្នកណាដែលឈឺផ្លូវកាយនឹងមានជំងឺផ្លូវចិត្តមានបញ្ហាផ្លូវចិត្តអ្នកគ្រូចេះច្រឡំចាជាធម្មតាណាគ្រូឈឺចាប់ផ្លូវកាយហើយមិនដែលស្រួលចិត្តទេអញ្ចឹងជាធម្មតាលុះត្រាតែវាមានកម្រិតរបស់វាមានដែនកំណត់ពេលវេលាឥឡូវយើងមកដល់សេចក្តីផ្ដើមអ្នកគ្រូអានសេចក្តីផ្ដើមកន្លែងណាបងអូនអត់យល់អ្នកគ្រូពន្យល់ណាទុកសោកល្មមវាមិនបង្កឲ្យមានជំងឺទេហើយជាប្រតិកម្មធម្មតាប៉ុន្តែបើសិនជាទុកសោកនោះធំលើសពីធនធានដែលយើងដោះស្រាយបានទុកសោកនោះធំហើយពន្យាពេលវែងអនឡាញបើសិនជាយើងមានការសម្របសម្រួលខ្លួនបានល្អគឺទាមទារបុគ្គលនោះមានការអត់ធ្មត់ឬសម្របសម្រួលខ្លួនទៅនឹងព្រឹត្តិការណ៍ stress គឺយើងមានបញ្ហាធុញថប់យើងតបប្រមល់នៅមិនសុខនឹងគេហៅ stress ហើយឬការពិតអូនស្គាល់ការពិតអត់ស្គាល់មិនទៅការពិតចាពីពិតអ្នកគ្រូបានពន្យល់ហើយណាសច្ចធម៌ការពិតវាកើតឡើងឧទាហរណ៍ថាយើងមានភាពសោកសង្រេងនៅពេលដែលមានការបាត់បង់នរណាម្នាក់ជាទីស្រឡាញ់នៅក្នុងគ្រួសារនឹងគឺជាការពិតបើយើងគិតថាមិនការពិតទេយើងនៅតែទាមទារអីចង់បានអ្នកដែលស្លាប់ទៅឲ្យរស់មកវិញសុំព្រះសុំទេវតាឲ្យជួយឲ្យអ្នកដែលស្លាប់ទៅនឹងរស់មកវិញសុំរស់ឲ្យបាន1ឆ្នាំ2ឆ្នាំអីចឹងទៅចាហ្នឹងគឺយើងអត់យល់ការពិតហើយពេលដែលគេធ្វើឲ្យយើងពិបាកចិត្តយើងអន់ចិត្តយើងខឹងដល់ពេលយើងខឹងយើងអត់យល់ការពិតមានន័យថាយើងអត់យល់ការពិតប៉ុន្តែបើសិនជាយើងខឹងហើយយើងចេះគ្រប់គ្រងនោះយើងយល់ការពិតវិញពីព្រោះយើងមិនអាចទប់ចិត្តយើងមិនឲ្យខឹងបានទេមានបងអូនណាទប់ចិត្តមិនឲ្យខឹងបានទេអត់ទេចាបើមានលើកដៃអ្នកគ្រូសូមបទពិសោធន៍ណាអញ្ចឹងយើងដឹងថាមនុស្សម្នាក់មិនអាចទប់ចិត្តយើងមិនឲ្យខឹងបានទេប៉ុន្តែយើងអាចឈរមើលមិនឈរមើលទេណាសតិយើងហ្នឹងយើងអាចមានសតិក្នុងការគ្រប់គ្រងនៅចិត្តខឹងចិត្តមងសៅនោះបាន
bà sân chia dương miên mầm nón tròn trong bàn cạn bao khi mà nấu miên tận on chết khăn chết ấp chết xà lánh chết cạt tốt chết sập bayนั่นคือมนุษย์ธรรมดาบางคนยังเอาใจครั้งยังไม่ได้เชื่อมนุษย์มันธรรมดาได้เคยมนุษย์เอาใจครั้งเหรอเนี่ยตัวตาเคยเนี่ยใบจังเคยเนี่ยเอาใจครั้งแต่ใจเนี่ยครูแต่ก็อยู่เนี่ยครูติดก็เงินเนี่ยเอาใจครั้งมาchưa vậyจ้าvậy là hốt còn miên nữa ai dân vậy ai quát vậy anh vậy tới có ăn thần có ăn vào là ôi xoa hả nhẹ ná đúng đại miên thôn anh ạ mình tham mai cái mai chị thần rồi cứ mà nhớ tham mai chị thần xôm mày chà chấn chà cách chỗ này là với nữa từ mai chị thân nữa thòm ra đi bên thòm đá chà thòm ra rốt quát chim mà đại dưới quát tay từ chia tới hai mò dương miên ca cái cha rồi nè thương chân nè chà chất bơ xanh chia nè là tẩy thân lại tại đời xá ca bị cha là bao dưỡng cách há mà mình chỉ mà đài mình chỉ nè đài sờ lanh dương mặt tròn đó chà chấn bây giờ dương khăn kế đó dương mình ai cũng chụp khăn bàn tê chân dương tập ráo tê làm bây cách há vía chia stress vía chia tất cả bàn tấn vía chỉ cả bớt cái này mình thực tế đừng chấm cứ dớn trứ miến hiệp cục crom bàn ổ để pha róm bịch chỉ miến trong cuộc luôn ấy nắng miến tầm nóng sau đông Romania chỉ mùi là tây chỉ mùi là ná đỏ tây không mà nước cho mình luôn mà nấu đá tay đây bằng co tầm noa chỉ mùi luôn ấy bây đặt cái khăn dơn cái chê dơn bên đây tham mạch cô na đần bây là miên này là tây khăn dơn chê dơn dương tay nhật khăn tột từ quanh mày nè chẳng tay dương cách dần mạch vô dần mạch này bây là cái chê gì bây là cái khăn dương cho vay anh nó nọ trái cứ cho vay vậy nghe con dương ở bên cách tha dần mạch tiềnสำคัญcái chơi dương đang ngay sầm khăn con tay dương tới rau mùi hai ấy mang cái chơi dương bài dương ọt rau mùi hai ấy mang cái chơi dương tế chơi khăn dương cái chơi dương khăn ghế chơi kia mình ba mình chân tế dương khai từ chia mà nú nghi đang rong ca on chật rong ca sẽ tắc chật chắc nhưng chim hiên là 4 dương thật đằng thả về là kia chia dương cái khăn dương cái tay về trong ban đây thì dương trong ban ấy trong ban thì cái đây là lạnh trong ban thì cái đây là lạnh kia dương ban thì chia dương ban cái khăn dương men ớt ớt đắng thì cái chia dương mà vì cái khăn dương mà nè được dân khăn kia thì được kia chắc bà dân khăn kế dân cái thắc kia là lạnh dương ấy mà nè tay bà kia chia dương bánh cái khăn dương bánh còn kế cách tha dương ớt là lạnh kế cục con đây cục con nâng tùm hông chất là cái trong bàn tùm hông chất khóc nè chẳng nè ui thì họ thả ôn thực xá lại chữ ấy tháo khai phai ui thì họ chẳng á phai rộp tại mũi pram pòn đó là 4 á đọc về khai về tháo mũi phốn pram pòn
ទិញមកផ្លូនអស់5000ទៅចែកអ្នកចិត្តខាងហូបបែបផ្ទះហ្នឹងមកផ្លូនបានប្រហែលផ្ទះយកទៅចែកគ្នាเนาะយើងយកទៅចែកគ្នាឥឡូវបងប្អូនគិតជាមួយអ្នកគ្រូមើលពេលបងប្អូនបានរបស់ទៅចែកគេអអត់អូគេស្រឡាញ់យើងអត់ស្រឡាញ់តែបើសិនជាយើងអត់បានធ្វើអញ្ចឹងយើងបានមកយើងហូបតែម្នាក់ឯងហើយអ្នកចិត្តខាងដឹងថាយើងអាសាបានរបស់ល្អឆ្ងាញ់មានលុយទិញគ្នាអត់តើគ្នាមានអារម្មណ៍មិនដែរគិតថាយើងអត់ចែករំលែកគិតថាយើងអត់សូវស្រឡាញ់អ្នកចិត្តខាងមែនអត់ខុសត្រូវបន្តិចបន្តួចគាត់ឆាប់អន់ចិត្តដោយសារគាត់គិតថាយើងអត់ស្រឡាញ់គាត់គិតចឹងអត់ការពិតយើងអត់ស្រឡាញ់គាត់មែនណាការពិតយើងអត់ចង់ចែករំលែកគាត់មែនយើងកំណាញ់ណាយើងមិនមែនអត់ស្រឡាញ់ទេយើងកំណាញ់ណាអញ្ចឹងហីប៉ុន្តែបើកូនយើងប្អូនយើងស្រឡាញ់យើងកំណាញ់អត់ទេចាអញ្ចឹងផ្ដើមចេញពីយើងអត់ស្រឡាញ់គាត់គ្រប់គ្រាន់ណាបងអូនអញ្ចឹងពេលបងអូនទៅផ្ទះវិញអ្នកជិតខាងណាស្អប់អូនហ្នឹងគឺមកពីយើងអត់ឲ្យសេចក្តីស្រឡាញ់គាត់គ្រប់គ្រាន់ណោះអញ្ចឹងនាំគ្នាទៅឲ្យបេះដូងគាត់ម្នាក់មួយណាចាមិនចឹងក៏អត់និយាយដោយសារយើងអត់ឲ្យសេចក្តីស្រឡាញ់ដល់គាត់ហ្នឹងគ្រប់គ្រាន់គាត់ទំហំចិត្តគាត់ចង់បានខុសពីយើងចង់បានឧទាហរណ៍ថាយើងឲ្យតែឃើញគាត់ហូបឆ្ងាញ់ឆ្អែតយើងសប្បាយចិត្តប៉ុន្តែចិត្តមនុស្សអត់ដូចគ្នាទេ10ខុសទាំង10សូម្បីតែយើងជាម្ដាយបង្កើតកូនមកក៏មិនអាចម្ដាយប្អូនគ្រប់គ្នានេះបង្កើតប្អូនមកនេះមិនអាចយកឈ្នះចិត្តប្អូនគ្រប់គ្នាបានទេមែនអត់ចាចិត្តខុសគ្នាចិត្តគាត់ចង់ឲ្យកូនល្អចង់ឲ្យកូនខំរៀនបាច់ដើរលេងទេដល់កូន stress ចង់ដើរលេងអញ្ចឹងម៉ែអត់ឲ្យដើរលេងអត់ប្រាប់មែនអត់មកវិញបានប្រាប់ចាអញ្ចឹងអ្នកគ្រូចង់ឲ្យប្អូនយល់អូនស្គាល់ចិត្តអូននិងចិត្តអ្នកដទៃមេរៀនទី1បានរៀនពីចិត្តអារម្មណ៍នឹងហើយមួយអ្នកគ្រូណាពីអត្តសញ្ញាណបកគលគោលកំណត់បកគលអីនោះមិនឲ្យស្គាល់ពីខ្លួនឯងនិងអ្នកដទៃអញ្ចឹងទៅផ្ទះវិញអ្នកស្អប់យើងទាំងប្រមាណឲ្យបេះដូងគាត់ម្នាក់មួយទៅគាត់ស្រឡាញ់ហើយមែនណាឲ្យតែកូនធ្វើបានគាត់ធ្វើបានចាធ្វើញយតិចជួនកាលទំហំហ្នឹងគាត់ចង់បានវាធំពេកអញ្ចឹងណាអូននិយាយរម្ដងក៏អត់ព្រមទេតោះគ្រប់ណាចាហ្នឹងហើយទៀមទារៀងខ្លួនយើងគិតថាគាត់អត់ស្រឡាញ់យើងតែគាត់គិតថាយើងអត់ស្រឡាញ់គាត់បានជាមានទំនាស់អញ្ចឹងហើយមេរៀនតាំងពីមេរៀនទី1ជួបអ្នកគ្រូមកគឺក្នុងគោលបំណងសម្របសម្រួលការទំនាក់ទំនងរវាងយើងនិងអ្នកដទៃនឹងឯងនៅក្នុងគ្រួសារយើងក៏អញ្ចឹងនៅកន្លែងធ្វើការក៏អញ្ចឹងនៅក្នុងសង្គមមួយក៏អញ្ចឹងនៅក្នុងសហគមន៍មួយក៏អញ្ចឹងដូចគ្នាឥឡូវមកដល់មេរៀននេះគឺយើងនៅមានឃ្លាដដែលគឺមានទំនាក់ទំនងល្អសុខដុមរមនាជាមួយអ្នកដទៃណាហើយបងនៅបដិសេធថាអត់ទេវិញវាមេរៀនយើងមើលអត់ទេដល់ពេលប្រឡងវាធ្លាក់ណាឥឡូវដោយសារបងអត់តន់យល់មិនមែនអ្នកគ្រូអត់បដិសេធបងទេបងអាចឆ្លើយថាអត់ទេដោយសារអីដោយសារតែអ្នកជិតខាងនោះផ្ដល់សេចក្តីឲ្យស្រឡាញ់ឲ្យបងមិនគ្រប់គ្រាន់ដែរហ្នឹងបើតាមអ្នកគ្រូយល់ណាអញ្ចឹងតើតាគេផ្ដល់សេចក្តីស្រឡាញ់ឲ្យបងនឹងច្រើនដែរណាប៉ុន្តែឥឡូវគាត់អត់បានរៀនផងធ្វើម៉េចគាត់ដឹងមនុស្សមិនមែនកើតមកចេះទាំងអស់ទេដើមចេញពីយើងអ្នករៀន
យើងរៀនយើងដឹងមុនគាត់អញ្ចឹងយើងធ្វើមុនគាត់បានលេខ1មុនគាត់ណាឲ្យគាត់បានលេខ1ក្រោយយើងទៅតើឥឡូវទៅទៀតវារួមបញ្ចូលការវាយតម្លៃធនធាននៃការដោះស្រាយរបស់មនុស្សម្នាក់ទៅនៅធនធានអញ្ចឹងបងអូនប្រកែកថាអត់ទេហើយគេម្ដងអត់ឆ្លើយព្រមអញ្ចឹងយើងធនធានយើងអត់ទាន់គ្រប់ទេជួនកាលយើងហៅចុងមាត់ចុងកជួនកាលយ៉ាងម៉េចយើងអត់ដឹងទេទំហំចិត្តគាត់អញ្ចឹងទោះយ៉ាងណាយើងត្រូវដឹងថាអូយើងប្រហែលមានខ្វះអីណាប្រហែលមានខ្វះអីមិនទាន់គ្រប់អញ្ចឹងណាដូចជាមួយអ្នកគ្រូឧទាហរណ៍មួយបងស្រីមួយគាត់ធ្វើការជាមួយអ្នកគ្រូហើយគាត់តាមអ្នកគ្រូដឹងអត្តចរិតគាត់រៀងញាច់រៀងនិយាយថាវងវ៉ាហើយទៅមិនទៅគាត់មិនទៅជាទុកមុខទុកមាត់អីចឹងដែរអញ្ចឹងហើយអ្នកចិត្តខាងគាត់តែនិយាយប្រាប់អ្នកគ្រូថាអ្នកចិត្តខាងគាត់ហ្នឹងក៏អត់ដែរនិយាយរហូតទេអញ្ចឹងណាដល់ពេលថ្ងៃមួយកូនគាត់កូនបងស្រីធ្វើការមួយអ្នកគ្រូហ្នឹងណាឈឺទៅប្រហែលជាគាត់ភ័យខ្លាំងក្តៅខ្លួនខ្លាំងដល់បកាច់ដល់គាត់អត់បានមើលកូនក្តៅខ្លួនបកាច់គាត់ភ័យស្លន់ស្លោគាត់3កូនចុះមកគាត់ស្រែកហៅអ្នកជិតខាងឲ្យជួយតែគាត់អត់ដែរនិយាយរកគ្នាទេគ្រាន់តែគាត់ស្រែកហៅអ្នកជិតខាងឲ្យជួយប៉ុណ្ណឹងគឺបានន័យថាគាត់ផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកជិតខាងហ្នឹងហើយហើយអ្នកជិតខាងហ្នឹងយ៉ាងម៉េចមកជួយចាអ្នកជិតខាងហ្នឹងយល់ពីទំហំចិត្តដែលគាត់ផ្ដល់សេចក្តីស្រឡាញ់ឲ្យដែលគាត់ដឹងកំហុសឧទាហរណ៍អញ្ចឹងណាយល់អញ្ចឹងគាត់មកជួយចាពេលដែលគាត់មកជួយគាត់សប្បាយចិត្តអញ្ចឹងវាបានបំពេញសេចក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកសមនឹងទំហំដែលបុគ្គលទាំងសងខាងចង់បានតែអ្នកគ្រូអត់ដឹងថាបងអូនចង់បានប៉ុណ្ណាទេណាតែបងអូនចង់បានធំពេកវាពិបាកដែរហ្នឹងណាតើគេឲ្យធំដែរបេះដូងមានធំមានតូចមែនអត់ចាពេលបងអូន like អ្នកដតីបងអូន like ខ្លាំងបងអូនធ្វើម៉េចចុចឲ្យជាប់បេះដូងរីកធំមែនអត់ដល់ពេលអ្នកមើលដឹងដែរដឹងពេលបងអូនចុចតូចគេដឹងតាំងបេះដូងតូចណាពេលគេមើលឃើញបងអូន reply ឃើញបេះដូងធំគេយល់បេះដូងបងអូនអត់គេយល់ទេយល់ចាគេដឹងថាបងអូនពេញចិត្តគេខ្លាំងបានចុចជាប់តតែបេះដូងរីកឡើងធំណាបានសែនទៅដូចគ្នាណាចឹងយល់នៅអ្នកគ្រូជាយាមរកឧទាហរណ៍ឲ្យបងអូនយល់ចារឿងបងអូនធ្វើបានប៉ុណ្ណានោះមិនជាបញ្ហាទេពីព្រោះទំហំចិត្តយើងខុសគ្នាណាអ្នកគ្រូអត់ថាបងអូនខុសត្រូវទេប៉ុន្តែយ៉ាងណាឲ្យបងអូនយល់សិនចាផ្ដើមចេញពីយើងយល់ហើយយើងអនុវត្តណានេះគ្រប់គ្រាន់ដើម្បីយកឈ្នះអ្វីដែលយើងមិនពេញចិត្តអ្វីដែលយើងឈឺចាប់អ្វីដែលយើងកើតទុកមិនសុខចិត្តនឹងឯងអូនយល់ទេយល់ទេអត់យល់អ្នកគ្រូព្យាយាមរកឧទាហរណ៍ផ្សេងទៀតយល់ដែរអត់ឆ្លើយអ្នកគ្រូអត់ដឹងអត់ទាន់យល់ហ៎